បាទអ្នកប្រដាល់គុណខ្មែរឡុងសំណាងបាទចង់ប៉ះជាមួយនឹងកីឡាករថៃម៉ៃសុតពេលេបូរីរ៉ាំជាលើកទី2បើសិនជារូបគេឆ្លងផុតជុំទី1បាទការប្រកួតលក្ខណៈម៉ារ៉ាតុងដណ្ដើមប្រាក់លានជើងឯកគោជលនៅថ្ងៃសៅរ៍ទី3ខែកុម្ភៈនាសង្វៀនសៀនស៊ីដែលចាប់ប្រព្រឹត្តធ្វើឡើងបាននៅវេលាម៉ោង 5:30 នាទីល្ងាចបាទកូនសិស្សរបស់លោកឡុងសាឡវ័នបានបញ្ជាក់ថាបើសិនរូបគេឈ្នះកីឡាករថៃភីតណយក្នុងជុំទី1វគ្គប្រិយប្រត់គឺគេចង់ប៉ះជាមួយនឹងម៉ៃសុតបាទដែលធ្លាប់បញ្ចប់កំណត់ត្រាប្រកួតអន្តរជាតិមិនដែលចាញ់របស់គេកាលពីពេលថ្មីៗកន្លងទៅនេះ